បាទគោរពជំរាបសួរពុកម៉ែបងប្អូនតាមបណ្ដាសង្គម YouTube ទាំងអស់ពុកម៉ែបងប្អូនណាបាទថ្ងៃស្តុកថ្មីមកគ្រឿងទៀតហើយពុកម៉ែបងប្អូនណាបាទប្រភេទឡង់គីសឺបាទឆ្នាំ98ពុកម៉ែបងប្អូនណាបាទបាទតនីមកមកគ្រឿងនេះពុកម៉ែបងប្អូនអត់ខកជើងទេមកគ្រឿងនេះសាឡានសំណុំស៊ីននៅទាំងអស់ពុកម៉ែបងប្អូនណាបាទបញ្ជាក់ពុកម៉ែបងប្អូនណាដែលហូឡានសំណុំស៊ីនហើយតម្លៃល្អបាទ តម្លៃក្រោម10000ទេឆ្នាំ98លក់ជូនពុកម៉ែបងប្អូនត្រឹមតែ9900ទេបាទតម្លៃគឺតម្លៃចរចាបញ្ជាក់ពុកម៉ែបងប្អូនណាបាទសម្រាប់ Lancer មកគ្រឿងនេះបាទគឺហ្គាសហើយជាស្រេចពុកម៉ែបងប្អូនណាបាទហ្គាសហើយពុកម៉ែបងប្អូនបាទហ្គាសហើយឯងបាទពុកម៉ែបងប្អូនយកទៅចាក់សាំងជិះតែម្ដងបាទមើលអេតាឡានណាពុកម៉ែបងប្អូនណាបាទឲ្យពុកម៉ែបងប្អូនមើលដល់តាក់ស៊ីក្នុងពុកម៉ែមើលសាច់តាក់ស៊ីបាទមើលក្រឹបតែម្ដងណាបាទ ឲ្យតែមើលពុកម៉ែបងប្អូនមើលសាច់តាក់ស៊ីមកជុំសិនណាតែពុកម៉ែបងប្អូនមើលក្លុកលៀបម៉ាស៊ីនអីពុកម៉ែបងប្អូនណាបាទស្ងួតរើងតែម្ដងនិយាយពីថាមកគ្រឿងនេះបាទម្ចាស់គាត់ប្រើថែមែនតែនពុកម៉ែបងប្អូនមើលក្លុកលៀបបាទមើលសាច់អញ្ជាងសាច់អីគេពុកម៉ែបងប្អូនណាអត់មានឡាហែកលហុយអត់មានបាក់បែកអីទេបញ្ជាក់ពុកម៉ែបងប្អូនអញ្ចឹងមកបាទមកពុកម៉ែបងប្អូនមើលដៃចកោតបាទបើសិនជាពុកម៉ែបងប្អូនប្រើឡានណាបើសិនជាដៃចកោតនេះសឹកបាទមានន័យថាគេប្រើច្រើន តែមកគ្រឿងនេះពុកម៉ែបងប្អូនមើលមើលបាទអត់មានសឹកអត់មានអីទេពុកម៉ែបងប្អូនណាបាទហើយលេង Android បាទទទួលលេងអីបាទអូម្ចាស់ស្រឡាញ់ឡានមែនតើណាបញ្ជាក់ពុកម៉ែបងប្អូនបាទម្ចាស់ដើមគឺគាត់ស្រឡាញ់ឡានណាបាទសងំតែគាត់ដាច់ចិត្តលក់មកឲ្យខាងខ្ញុំណាពុកម៉ែបងប្អូនអើយបាទហើយហ្គាសហើយជាស្រេចនេះបាទហ្គាសកែហ្គាសកែអីជូនពុកម៉ែបងប្អូនយើងរួចជាស្រេចហ្នឹងណាណាពុកម៉ែបងប្អូនមើលខាងក្នុងណាបាទបើនិយាយពីខាងក្នុងអត់ទាស់ទេបាទ ឡានស៊េរីថ្មីថ្មីក្រោយក្រោយបាទខំមក0 5 06សំខ្មាស់ពុកម៉ែបងប្អូនបញ្ជាក់ពុកម៉ែបងប្អូនចឹងហ្មងបាទពុកម៉ែបងប្អូនមើលខាងក្នុងនោះបាទថ្មីហ្មងពុកម៉ែបងប្អូនបាទសុំបេសាច់កម្មថ្ងៃលើឯពុកម៉ែបងប្អូននេះនៅខៀវលឿងល្អោកតែម្ដងខាងក្នុងបញ្ជាក់ពុកម៉ែបងប្អូនបាទក្នុងលឿងទៀតណាហើយតែភាពឡានមកជុំឡានណាពុកម៉ែបងប្អូនមើលមកជុំសិនណាបាទណាពុកម៉ែបងប្អូនមើលមកជុំណាបាទ មើលស្តុបក្រោយមើលអីពុកម៉ែបងប្អូនអត់មានបាក់អត់មានបាយអីទេបាទគឺនៅសំណុំរបស់វានៅទាំងអស់អញ្ចឹងពុកម៉ែបងប្អូនបាទហើយសម្រាប់ពុកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍មកគ្រឿងនេះណាពុកម៉ែបងប្អូនណាបាទអញ្ជើញមកពុកម៉ែបងប្អូនបាទអញ្ជើញមកមើលបានបាទអញ្ជើញមកមើលបានណាបាទយើងរៀបចំរួចរាល់អស់ហើយពុកម៉ែបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ណាពុកម៉ែបងប្អូនតាក់ទងមកតាមរយៈលេខទូរស័ព្ទក៏បានតាម chat ក៏បាន តាម Telegram ក៏បានពុកម៉ែបងប្អូនណាបាទសម្រាប់ទីតាំងនៅភ្នំពេញបាទជិតរង្វង់មូលចាំចៅបាទពុកម៉ែបងប្អូនណាបាទតោះពុកម៉ែបងប្អូនវឺតវឺតបាទសម្រាប់ Long Racer ឆ្នាំ98មានតាមមួយគ្រឿងទេពុកម៉ែបងប្អូនណាបាទអរគុណច្រើន។